សួស្តីបងប្អូនទាំងអស់គ្នាចូលនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើពីរបៀបក្នុងការដាក់ពាក្យប្រឡងពេទ្យ2025ដោយសារឆ្នាំនេះគឺថ្មីយើងមុនគឺយើងត្រូវដាក់ពាក្យតាមអនឡាញហើយគឺរបៀបមានការផ្លាស់ប្ដូរទៀតអញ្ចឹងខ្ញុំនឹងប្រាប់ពីជំនាញទៀតថាយើងចូលគោះឲ្យជំនាញរបៀបម៉េចហើយនឹងសកលជំរឿនទី1ទី2អញ្ចឹងក្នុងវីដេអូនេះគឺបញ្យល់សរុបហ្មងហើយនឹងសម្ភារៈដែលយើងគួរយកទៅនេះគឺជាអីដែលក្រសួងប្រាប់គឺមានឯកសារតម្រូវមានអីខ្លះអញ្ចឹងណាមាន scan មានអីអញ្ចឹងខ្ញុំអត់ប្រាប់អ្នកទាំងអស់គ្នាមើលហ្នឹងហើយអញ្ចឹងខ្ញុំអត់និយាយវាម្ដងទៀតទេហើយបន្ទាប់មកខ្ញុំនឹងនិយាយអំពីថាយើងគួរយកអីខ្លះទៅពេលប្រឡងអីអញ្ចឹងណា detail បន្ថែមអញ្ចឹងយើងដើម្បីកុំឲ្យខាតពេលមួយយូរយើងមកមើលពីរបៀបដាក់ពាក្យតាមអនឡាញទាំងអស់គ្នាអញ្ចឹងខ្ញុំនឹងធ្វើការបញ្យល់ពីនេះហើយខ្ញុំនឹងបង្កើតផ្ទាល់ហ្មងបង្កើតខ្លួនខ្ញុំផ្ទាល់ហ្មងណាអញ្ចឹងមុននឹងដល់កន្លែងហ្នឹងខ្ញុំប្រាប់អ្នកទាំងអស់គ្នាបន្តិចបើសិនមកនេះយកពីសិស្សបងមកវិញអញ្ចឹងអ្នកទាំងអស់គ្នាណាដែលត្រូវការឯកសាររៀនធៀបប្រឡងពេទ្យអាចតាក់ទងមកខ្ញុំបានតាម Telegram ដែលខ្ញុំដាក់នៅខាងក្រោមហ្នឹងគឺឲ្យមានសភៅមានវិញ្ញាសាឆ្នាំមុនឆ្នាំចាស់ហើយក៏មានវីដេអូបន្ថែមអញ្ចឹងអាចចង់បានព័ត៌មានបន្ថែមអាចឆាតខ្ញុំផ្ទាល់បានអញ្ចឹងយើងចាប់ផ្ដើមមកធ្វើពីបទបង្ហាញពីរបៀបដាក់ពាក្យផ្ទាល់អញ្ចឹងកន្លែងនេះខ្ញុំចូលមកអ្នកទាំងអស់គ្នាដឹងហើយថា page កន្លែងនេះយើងគួរតែមានចូលនៅក្នុងក្រុមហ្នឹងមកគណៈកម្មការប្រឡងថ្នាក់ជាតិបើអត់មានទេ search នៅក្នុង Telegram ឲ្យចូលមកអូខេអញ្ចឹងយើងចូល link ហ្នឹង link នេះបើសិនមកនេះបង្កើត account ឲ្យ skip បានអញ្ចឹងយើងធ្វើតាមឲ្យ step របស់សាលាក្រហមមុនដំបូងយើងចាប់ផ្ដើមបង្កើតគណនីអញ្ចឹងចុះឈ្មោះឲ្យemailអានេះចាប់ខ្ញុំអត់មានអីថាប្រឡងទៀតទេព្រោះខ្ញុំឡើងខ្ញុំពងរៀនឆ្នាំទី4វិញតែខ្ញុំបង្កើតបន្ថែមអញ្ចឹងណាឲ្យអ្នកទាំងគ្នាមើលអញ្ចឹងកុំឲ្យពេលពិសេសដល់អ្នកទាំងមើលបង្កើតឡើងហ្នឹងឲ្យអាចលងចាស់បានអញ្ចឹងឈ្មោះជាខ្មែរយកខ្ញុំផ្ទាល់អូខេលតាំងភេទស្រីនេះអូខេអញ្ចឹងអ្នកទាំងគ្នាចង់តាក់ទងខ្ញុំអាច Telegram ខ្ញុំដូចគ្នា92 93 97 09ថ្ងៃខែកំណើត17កក្កដាលេខសម្ងាត់អូខេអញ្ចឹងចាំតិចចាំដល់ទៀតអូខេអញ្ចឹងខ្ញុំបង្កើតគាត់ណាបង្កើតឆានមូលដ្ឋានទៀងទាត់ចម្លើយអញ្ចឹងយកប្រូមួយ email មិនត្រឹមត្រូវអូខុសកន្លែងនេះមួយដាក់ត្រូវ email ដាក់ស្នាអញ្ចឹងបានហើយអញ្ចឹងចាប់ដើមចូលណាយើងចូលគណនីហើយអញ្ចឹងយើងបង្កើតបានហើយជោគជ័យហើយយើងចូលមកក្នុងប្រព័ន្ធហ្នឹងអញ្ចឹងសាលាឲ្យធ្វើអីជំហានទី1នេះយើងមានឈ្មោះខ្ញុំអញ្ចឹងណាអញ្ចឹងផ្នែកអញ្ចឹងអ្នកទាំងអស់គ្នាចង់ចូលអីអញ្ចឹងផ្នែកបញ្ញាបត្រគឺយើងជ្រើសតែប៉ុណ្្នឹងទេនៅក្នុងនេះគឺបញ្ញាបត្រយើងជ្រើសបញ្ញាបត្រនោះគេអត់ទាន់បើកទេណាគេអត់ទាន់បើកទូ PA អញ្ចឹងបង្កើតគណនីហើយគឺយើងចាប់ដើមខ្ញុំដាក់ចំណេះទូទៅចឹងអ្នកគ្នាយកអសតយកអីក៏បានដែរអញ្ចឹងណាជំរើសទី1អញ្ចឹងអ្នកទាំងអស់គ្នាអាចជំរើសទី1ដាក់នៅក្នុងការជ្រើសរើសជំរើសនេះយើងចង់ចូលសាលាក្រហមដាក់វិទ្យាសាស្ត្រសាខាវិបាលចង់ចូលសាលាទាហានដាក់ខេមរៈភូមិន្ទហើយអ្នកទាំងគ្នាដែលចង់ដាក់មួយជំរើសក៏បានដែរអញ្ចឹងមានន័យថាជំរើសទី2អ្នកទាំងគ្នាអត់ឃើញផ្កាយទេអ្នកមានផ្កាយនេះមានន័យថាជំរើសទី2ដាក់ក៏បានអត់ក៏បានដាក់ពុទ្ធសាសន៍ទៅនេះឆ្នាំខ្ញុំប្រឡងដាក់ពុទ្ធសាសន៍ដែរអញ្ចឹងនៅអាយុពុទ្ធសាសន៍ជំរើសទី1ទី2បានតែអ្នកទាំងគ្នាយល់ថាដាក់សាលាក្រហមជំរើសទី1គឺការប្រកួតប្រជែងគឺច្រើនមែនតើពួកបេក្ខជនដាក់គឺរាប់ពាន់នាក់អញ្ចឹងយើងគិតតាមហ្នឹងណាជាបច្ចុប្បន្នជាអីគេអញ្ចឹងអ្នកទាំងគ្នាជាសិស្សទី12ជាសិស្សដាក់ជាសិស្សមកជានិស្សិតជាអីក៏បានហ្នឹងបញ្ហាទេឈ្មោះយើងមកហើយអូខេខែកំណើតអីគេលេខតាញ៉ាំបានអញ្ចឹងលេខតាញ៉ាំបានអ្នកទាំងគ្នាដាក់អញ្ចឹងហើយលេខតាញ៉ាំបានយើងគឺនៅកន្លែងនេះតែខ្ញុំអត់ដល់នឹងហាងអ្នកទាំងគ្នាអញ្ចឹងខ្ញុំសុំដាក់ធម្មតាមកព្រោះខ្ញុំមានប្រឡងទៅហើយចំណេះដឹងភាសាអង់គ្លេសដោយសារប្រឡងបាក់ឌុបអ្នកទាំងនេះជ្រើសអង់គ្លេសបាក់ឌុបយើងជ្រើសរើសភាសាអង់គ្លេសនេះមើលសម្រាប់បាក់ឌុបយើងណាអញ្ចឹងយើងត្រូវជ្រើសអង់គ្លេសមិនថាអង់គ្លេសយើងបានទេអីទេកន្លែងនេះបាក់កដាច់ចុចអូខេតែអីទេសកលវិទ្យាល័យនេះយើងចាប់ដើមបំពេញព័ត៌មានមកអញ្ចឹងរបៀបក្នុងការបំពេញគឺអត់មានអីពិបាកមែនទេឥឡូវសម្រាប់1 2 3 4 5 6 7ចឹងទៅណាហ្នឹងយកពីតាញ៉ាំបានយើងណាយើងតាញ៉ាំបានកន្លែងហ្នឹងបន្ទាប់មកយើងអត់មាន visual oil ទុកយកភូមិនៅក្រៅប្រទេសអត់ទេហើយវិទ្យាល័យរៀននៅវិទ្យាល័យអាហ្នឹងមិនមែនបាក់ឌុបទេណាវិទ្យាល័យដែលយើងរៀនដូចខ្ញុំចឹងប្រឡងនៅវិទ្យាល័យវឌ្ឍនជំរាបតែខ្ញុំរៀននៅវិទ្យាល័យស្អាងវិទ្យាល័យហ៊ុនសែនស្អាងចឹងមកមានអីទេដែលសាច់ដាក់វិទ្យាល័យហើយខ្ញុំក៏ដាក់វិហើយស្អាងចឹងមកដូចគេវិអញ្ចឹងក៏បានដែរហ៊ុនសែនស្អាងខ្ញុំនៅខេត្តកណ្ដាលមិនដល់ប្រឡងខ្ញុំគឺនៅកន្លែងនេះវិញអូខេប្រឡងនៅខេត្តកណ្ដាលដូចគ្នាសម័យប្រឡងយើងមើលតាមបាក់ឌុបណា27ធ្នូកន្លែងនេះចាប់យកហ្មងទៅ27នៅ2010 2027
នេះ21ខែ12 27អូខេចឹងត្រូវហើយដោយសារ20ខែគឺគេដាក់អញ្ចឹងណា27 28បន្តមកនេះអ្នកទាំងគ្នាមកមើលកន្លែងនេះណាបានសម្គាល់សិស្សទី12បានអ្នកទាំងគ្នាមាននេះទី12យើងប្រងណានេះលេខហ្នឹងនេះ21ខ្ទង់ចាំមិនច្បាស់21ខ្ទង់អាហ្នឹងនៅបានសម្គាល់ខ្លួនក៏ប៉ុន្តែកាលនេះយើងនេះបានសម្គាល់ខ្លួនទី12នេះគឺជាសម្រាប់ដុំយើងចូលមើលកន្លែងនេះគឺនៅកន្លែងនេះហើយមាន21ខ្ទង់ណាគ្រប់ឆ្នាំមិនថាបាក់ឌុប2000ម៉ានេះគឺ21ខ្ទង់ដូចគ្នាអញ្ចឹងដាក់មក081118កុដអីអញ្ចឹងណានេះបញ្ញាក្តារចុចពេលចេញកន្លែងនេះប្រទេស A លំដាប់បន្ទុកអូខេចេញមកវិញហើយអញ្ចឹងដាក់មក081 8កុដ8កុដ29 011 21 34 81អូខេអញ្ចឹងលំដាប់បន្ទុកសរុបយើងមែនលំដាប់បន្ទុកសរុបគឺមើលកន្លែងនេះអូខេ99ចុច111ហើយលេខយើងបាត់នៅមើលកន្លែងនេះវិញនេះ00 0តែពិតអត់បញ្ហាដាក់លេខខ្មែរលេខប្រាំងអីហ៎តែដកឃ្លីបតាមគេចឹងមកព្រោះហ្នឹងមានគេឆែកយើងម្ដងទៀតណាមានអ្នកឆែកយើងម្ដងទៀតចឹងយើងមិនដកសម្រាប់បឋមរបស់យើងគឺប៉ុណ្្នឹងហើយទីកន្លែងកំណើតគឺយើងពេញមកខេត្តកណ្ដាលស្រុកស្អាងឃុំព្រែករុនឃុំភូមិព្រែករុនឃុំព្រែកគយអូខេអញ្ចឹងគឺលុតមកអស់ហ្មងអញ្ចឹងវាអត់ខុសអីទេហើយជ្រើសរូបថតនៅតាមកន្លែងនេះអាចយក background សអាចយកបាក់ឌុបរបស់យើងបាក់ឌុបស៊ីហូបថតបាក់ឌុបរបស់យើងមិន background របស់យើងគឺពណ៌ខៀវត្រូវទេហើយមុខរបស់យើងពាក់អាវសអញ្ចឹងអ្នកនរគ្នាយកផ្ទាំងពណ៌សក៏បាន that's okay អញ្ចឹងជ្រើសរើសមួយមកអានេះជាអានេះហូបថតមកខ្ញុំទៀតអូយដល់ប៉ាទេអញ្ចឹងមានការបំពេញអ្នកថាអត់មានចំណល់អីទេគឺប៉ុណ្ណឹងតាញៀនបានយកពីតាញៀនបានហើយកន្លែងសញ្ញាបត្រអីគេបានសម្គាល់គឺយកកន្លែងហ្នឹង21ខ្ទង់ហើយវិញ្ញាបនបត្រយើងយកនៅកន្លែងគៀននេះចឹងដូចអត់មានអីទៀតទេតបមកយើងរក្សាទុកនឹងទៅមុខអញ្ចឹងកន្លែងនេះគេឲ្យភ្ជាប់មួយ Telegram ក្រសួងណាអញ្ចឹងបន្ទាប់ពីយើងពេញអាហ្នឹងហើយដល់ណានេះដល់ជំហានហ្នឹងខ្ញុំពេញអស់ហើយតោះមកដល់ជំហានទីម៉ែននេះជំហានទី2អញ្ចឹងបច្ចុប្បន្នអ្នកទាំងបច្ចុប្បន្ននៅកន្លែងណាគេដាក់អញ្ចឹងមកខ្ញុំដូចជាផ្លូវកន្លែងនេះឲ្យសាលាក៏បានប្រាប់ដែរនេះអាស្រ័យថាបច្ចុប្បន្ននេះបើមិនមានផ្លូវដាក់ផ្លូវលំអញ្ចឹងណាបើយើងអត់ដឹងឲ្យផ្ទះលេខក្រោយមិនមានឈ្មោះផ្លូវសូមដាក់ផ្លូវលំហើយអ្នកទាំងគ្នាចង់និយាយថាយើងអ្នកមិនបដូរពីខេត្តមកពេញអញ្ចឹងលេខផ្ទះលេខអីក៏យើងអត់ដឹងច្បាស់ដែរអញ្ចឹង that's okay អ្នកទាំងគ្នាដាក់មកសួរគេអ្នកនេះចិត្តដឹងហើយពេលខ្លះទៅបន្លំអាស្រ័យថាមានបន្លំទៅឡើងហើយយើងអត់ដឹងច្បាស់ដែរអត់បញ្ហាទេព្រោះអត់មានអីជាផុសតាំងឲ្យមនុស្សយើងមានការបដូរទីលំនៅយើងនៅពេញយើងមិននៅនឹងមុនមិននៅនឹងទេដូចជាខ្ញុំចឹងមកពីខេត្តចឹងពេលខ្លះខ្ញុំដូរទីលំនៅនៅពេញម្ដងនៅច្បារអំពៅម្ដងនៅស្រីកែវអីអញ្ចឹងណាអញ្ចឹងទៅវាអត់ច្បាស់អញ្ចឹងអ្នកទាំងគ្នាដឹងអីដាក់លេខហ្នឹងអូមកថាអត់ស្គាល់លេខក៏ដាក់លេខបងប្អូនណានៅពេញដែលយើងស្គាល់លេខផ្ទះអីអញ្ចឹងណាព្រោះយើងអត់ច្បាស់អត់មានបញ្ហាគឺអត់មានថាគេទៅពិនិត្យដល់ផ្ទះទេយ៉ាងមែនក៏អត់មានថាគេទៅពិនិត្យដល់ផ្ទះខាងនៅលេខហ្នឹងត្រូវអត់ទេអញ្ចឹងក៏មានសម្ពាធកន្លែងហ្នឹងបើអត់ចេះសួរគេអ្នកចិត្តហ្នឹងមកធ្វើមិនឲ្យត្រូវអញ្ចឹងអូម៉ាថានៅដូនពេញខណ្ឌដូនពេញវាមិនអាចនៅសង្កាត់វាមិនអាចនៅសង្កាត់ទំនប់ទឹកទេអញ្ចឹងណាទំនប់ទឹកមានចការមុនអញ្ចឹងធ្វើមិនដាក់ឲ្យស៊ីសាយគ្នាអញ្ចឹងណាភូមិអី13អញ្ចឹងធ្វើមិនឲ្យត្រូវតាមភូមិសង្កាត់ឆែក Google ផងលក្ខណៈថាដូចជាខណ្ឌចំការមុនមាននៅចំការមុនមានសង្កាត់មានអីមិនខ្លះអញ្ចឹងណាអញ្ចឹងយើងឲ្យដឹងពីកន្លែងឲ្យត្រូវហើយអត់បញ្ហាទេឲ្យដូរទីលំនៅបដូរទៅនេះយើងគ្រាន់ដាក់ទាំងមកដាក់ឲ្យត្រូវមកបន្ទាប់មកព្រោះខ្ញុំពេលខ្ញុំប្រឡងលើកមុនក៏ខ្ញុំភ័យរឿងហ្នឹងដែរពេលដាក់ពាក្យដាក់អីអញ្ចឹងណាព្រោះយើងមកពេញយើងអត់ដឹងថាខ្លួនឯងនៅណាហងយើងមិននៅហ្នឹងពីមុនណាអូខេចុះខ្ញុំរក្សាទុកហើយបន្ទាប់មកព័ត៌មានគ្រួសារដល់ព័ត៌មានគ្រួសាររបស់យើងអញ្ចឹងអ្នកទាំងគ្នាអាចពេញតាមហ្នឹងបានណាកន្លែងនេះខ្ញុំពេញហើយដល់ពេញគ្រួសារដាក់នៅលីវអញ្ចឹងដល់ឪពុកម្ដាយរបស់យើងត្រូវដាក់មកអូខេអញ្ចឹងប៉ាចិត្ត61អញ្ចឹងទៅគ្រូបង្រៀនអញ្ចឹងដាក់អីក៏បានដែរម៉ាក់ប៉ាយើងធ្វើអីហើយអាស្រ័យថាបច្ចុប្បន្នតែដាក់ដូចគាត់នៅណានៅខេត្តកណ្ដាលធម្មតាអញ្ចឹងដាក់ភូមិព្រែកដងខេត្តខេត្តកណ្ដាលដូចមុនបណ្ដាលតែខ្ញុំអត់សុំសរសេរច្រើនទេព្រោះនេះខ្ញុំអត់បានត្រូវដាក់ពាក្យអីប្រឡងអីទេតែខ្ញុំនឹង delete វិញអញ្ចឹងណា
អូខេសួរថាបច្ចុប្បន្នដូចគ្នាអញ្ចឹងដាក់ដោយនេះអញ្ចឹងមកហើយអត់ត្រូវដាក់តែខែអញ្ចឹងដាក់ពេញណាបងប្អូនអញ្ចឹងគ្រាប់ទាំងខ្លួនអញ្ចឹងមានបងប្រុសម្នាក់ទាំងខ្ញុំទៀត2នាក់អញ្ចឹងត្រូវដាក់2នាក់មិនដាក់ម្នាក់ឯណាអញ្ចឹងស្រី1ប្រុស1អញ្ចឹងត្រូវនេះ make sense អត់មានបងប្អូនគ្រាប់ទាំងយើងអញ្ចឹងគ្រូស្រីមាន2នាក់បងខ្ញុំ1ហើយខ្ញុំ1អញ្ចឹងស្រីជាយើងហៅជាបងអញ្ចឹងកុំអត់គ្រាប់ខ្លួនឯងណាអត់គ្រាប់ខ្លួនឯងខុសហើយតែសញ្ញាណបានគឺមួយនេះអាប់ឡូតមួយនេះមកណាអាប់ឡូតកន្លែងនេះហើយធ្វើមកឲ្យច្បាស់ scan ក៏បានអីក៏បានថតឲ្យច្បាស់ធ្វើមកឲ្យចេញកន្លែងនេះព្រោះកន្លែងនេះគឺយកតែផ្ទៀងផ្ទាត់លេខហ្នឹងគឺត្រូវតែយកផ្ទៀងផ្ទាត់ណាអញ្ចឹងទៅអត់អាចបាត់កន្លែងហ្នឹងទេហើយស្រាប់បាត់ទូរស័ព្ទភូមិហ្នឹងនេះយកនេះមកមិនថាតែមាន QR code អត់មាន QR code ទេ that's okay scan យកស៊ីនអញ្ចឹងមកដាក់មកពេលប្រឡងខ្ញុំអាននឹងដូចគ្នាពេលប្រឡងខ្ញុំប្រឡង online ដូចគ្នាអូខេរក្សាទុកមកពេលដែលរក្សាទុកមានន័យថាចប់ហើយអញ្ចឹងគឺមានប៉ុណ្ណឹងអ្នកនរគ្នាខ្ញុំអត់មានន័យត្រូវរក្សាទុកគេហើយនេះ Telegram ក្រសួងអញ្ចឹងណាកុំខ្ញុំអត់មានន័យត្រូវ start ដូចគ្នាអញ្ចឹងខ្ញុំសុំចេញណាចេញដំណឹងហើយអញ្ចឹងអ្នកនរគ្នាឲ្យរបៀបដាក់ពី online គឺអញ្ចឹងអត់មានអីពិបាកប៉ុន្មានទេដាក់រូបឲ្យច្បាស់តសេត្រឹមត្រូវគឺជោគជ័យហើយបងខ្លាចតសេប្រាំងអត់បានតសេជានេះមួយទៀតរបៀបបងលុយខ្ញុំចង់ប្រាប់ពីរបៀបបងលុយបន្តិចណារបៀបបងលុយរបស់យើងគឺគេឲ្យនៅពេលដែលដាក់ពាក្យ submit សັບអីហើយពេលដែលនេះរក្សាទុកណានៅពេលដែលយើងរក្សាទុកអ្នកទាំងនេះហើយគេនឹងឲ្យក្រាស់មួយអញ្ចឹងណាបានក្រាស់របៀបចែករបៀបអញ្ចឹងនេះបើសិនបងខ្ញុំដែរខ្ញុំសុំលុបអីរបស់គាត់ទាំងអស់គឺបានក្រាស់អញ្ចឹងមួយបានក្រាស់អញ្ចឹងមួយនៅពេលដែលបានហើយដល់ផ្ទៀងវាម្ដងទៀតនេះនៅពេលដែលបានហើយចុចកន្លែងនេះខ្ញុំសុំអានហើយមានមើលឲ្យត្រូវអត់មានខុសកន្លែងណាមកខុសតកែភ្លាមតកែកន្លែងជំហានទី1ទី2ហើយមករក្សាទុកវិញរក្សាទុកហើយមិនចេញមកកន្លែងហ្នឹងអញ្ចឹងបើយើងខុសយើងអាចតកែហើយមកមើលកន្លែងហ្នឹងហើយគ្រីនេះហើយដាក់ស្នាហ្មងតែគ្រីហើយដាក់ស្នាហើយគឺចប់ហើយអញ្ចឹងយើងអាចមើលបាននៅពេលដែលចេញមកយើងដល់ហើយរក្សាទុកនៅពេលដែលយើងមើលចេញមកកណ្ដាស់ប៉ុណ្ណឹងយើងអាចឆែកមើលថាមានខុសមានត្រូវបើសិនបើខុសយើងតកែសិនហើយចាំដាក់ស្នាអញ្ចឹងមុននឹងដាក់ស្នាត្រូវច្បាស់លាស់បន្ទាប់ពីប៉ុណ្ណឹងមកនេះយើងចូលយើងមិននឹងមាន link ចូលអត់ត្រូវអត់អញ្ចឹងចូល link ហ្នឹងមកនឹងចេញកន្លែងនេះហើយគេត្រូវច្បាស់ហើយយើងនៅពេលនេះចូល link ហើយគេនឹងឲ្យនេះហើយតែអត់មានអានេះតែគេផ្ញើតាម email មកមានន័យថានេះអត់ទាន់បានដាក់ពាក្យទេដាក់ពាក្យលុះត្រាតែមានគេផ្ញើតាម email មកមានលេខសម្គាល់ហ្នឹងមានលេខសម្គាល់ ID នេះអីមិនអញ្ចឹងណាបើទោះបីយើងដាក់ពាក្យជោគជ័យឬក៏បរាជ័យគឺយើងត្រូវតែមានលេខសម្គាល់ហ្នឹងមានន័យថាបើអត់មានលេខសម្គាល់ហ្នឹងទេមានន័យថាយើងអត់បានដាក់ពាក្យទេអូខេអញ្ចឹងធ្វើម៉េចឲ្យបានអាហ្នឹងមកបានអាហ្នឹងហើយគេនឹងឆែកហើយនេះបើសិនបើជោគជ័យបើសិនបើមិនជោគជ័យទេគេនឹងផ្ញើ email មកថាអត់ជោគជ័យតែអាហ្នឹងត្រូវចាំគឺត្រូវបាន mail នេះមួយហើយគឺបានលេខកូដនេះមួយហើយត្រឹមត្រូវពិនិត្យត្រឹមត្រូវអានេះអ្នកទទួលបានដំណឹងពេលពាក្យស្នើរបស់អ្នកត្រូវបានអនុម័តដំណឹងនៅពេលស្នើរបស់អ្នកត្រូវបានបដិសេធអញ្ចឹងមានអនុម័តនិងមានបដិសេធគឺតាម email ហ្នឹងអូខេអញ្ចឹងយើងមើលតាមហ្នឹងណាហើយក្នុងការគេដឹងថាយើងចូលតាម Telegram ហ្នឹង link ហ្នឹងមកហើយដល់ពេលដែលជោគជ័យហើយបានគេឲ្យយើងបង់ប្រាក់មិនមែនថាយើងអត់ទាន់ជោគជ័យហើយគេឲ្យយើងបង់ប្រាក់ណាអញ្ចឹងមានអ្នកដែលបង់ប្រាក់គឺមានន័យថាពាក្យស្នើរបស់អ្នកទាំងគ្នាគេឆែកមើលហើយគេឃើញត្រូវទាំងអស់ត្រូវមួយតញ្ញាបានត្រូវជាមួយនឹងបាក់ឌុបត្រូវមួយអីគ្រប់យ៉ាងគឺនៅពេលដែលត្រូវហើយបានគេឲ្យយើងបង់ប្រាក់អញ្ចឹងគេច្បាស់លាស់ដែរបន្ទាប់ពីក្នុងការបង់ប្រាក់ហើយការបង់ប្រាក់នេះត្រូវបានបដិសេធបើសិនបើអត់បានបង់ប្រាក់មានន័យថាយើងខុសអញ្ចឹងយើងធ្វើម្ដងទៀតអញ្ចឹងណាដាក់ពាក្យម្ដងទៀតទៅរក្សាទុកហើយត្រូវបោះពុំស្នើម្ដងទៀតអញ្ចឹងនេះអត់អីប្រហែលឯងស្នើចាទៅចាប់ដើមសរសេរអាឡើងវិញហើយអានបញ្ជាក់ដាក់ស្នើរហូតដាក់ស្នើរហូតដល់ទទួលបានថាមានលេខសម្គាល់រហូតដល់គេឲ្យផ្ញើប្រាក់បង់ប្រាក់បន្ទាប់មកក្នុងការបង់ប្រាក់ខ្ញុំសូមប្រាប់អ្នកនរគ្នាបន្តិចបង់ប្រាក់គឺនេះសូមធ្វើការបង់ប្រាក់120000រូបចូលនឹងប្រតិបត្តិបង់ប្រាក់បន្ទាប់ពីបង់ប្រាក់អ្នកនរខ្ញុំចង់ប្រាប់កន្លែងនេះបន្តិចភូមិអុយគ្នាយើងមានអ្នកពេលបង់ប្រាក់មិនបង់ប្រាក់120000ដាក់120000មកខ្ញុំដាក់10ខ្ញុំដាក់$30អីអញ្ចឹងអត់ទេដាក់120000បន្ទាប់មកដាក់ឈ្មោះយើងមិនអញ្ចឹងឈ្មោះយើងសុខលៀបអីអញ្ចឹងដាក់ឈ្មោះជាខ្មែរយើងមុននឹងចុចបង់ប្រាក់គឺត្រូវអង្គុយសរសេរឈ្មោះសិននេះកន្លែងនេះសរសេរត្រូវហើយយើងមានអីអុយដេនេះគឺយើងមានដោយសារគេផ្ញើមកហើយគេផ្ញើមកមិនយើងអាចបង់ប្រាក់បានមិនយើងចាបង់ទេកុំភ្លេចសរសេរអាហ្នឹងសរសេរ note ហើយចាំបង់ប្រាក់កុំឲ្យយើងភ័យព្រួយបារម្ភអីអញ្ចឹងព្រោះហ្នឹងជានេះរបស់សាលាដែរបន្ទាប់មកយើងចាប់ដើមនេះការបង់ប្រាក់អ្នកទាំងគ្នាមើលកន្លែងនេះការបង់ប្រាក់អ្នកបានបញ្ជាក់ថាត្រឹមត្រូវអញ្ចឹងសូមចូលទទួលពាក្យដើម្បីទាញយកអញ្ចឹងអ្នកទាំងគ្នាបង់ប្រាក់ហើយគឺយើងត្រូវទាញយករបស់នេះដាច់ខាតនេះអាហ្នឹងយើងចូលប្រព័ន្ធគេមិញហ្នឹងមកគឺទាញយកនេះទាញយករបស់ហ្នឹងហើយឯកតជនហើយគឺត្រូវតែយកទៅ print ហើយរបៀបយកទៅ print អ្នកទាំងគ្នាមិន print ក្នុងទូរស័ព្ទចេញទេគឺត្រូវ extra ទៅជា file សិនទៅចុចវាទៅជា file អូមែនទេខ្ញុំត្រូវកាប់ណាអ្នកទាំងមើលកន្លែងនេះណាមើលកន្លែងនេះពេលនេះបានក្រាស់ហ្នឹងក្រៅចុចកន្លែងនេះមានសញ្ញានេះហើយអីក៏មានសញ្ញាហ្នឹងដែរហើយចូលផ្ញើ
ផ្ញើទៅ Telegram ណាមួយផ្ញើទៅ Telegram ហើយយកទៅឲ្យគេ print នៅកន្លែង print កន្លែង photo មិនមែនយើង photo ពីទូរស័ព្ទយើងចេញទេអាហ្នឹងហ៎ព្រោះយើងអត់មានម៉ាស៊ីន print បើយើងមានម៉ាស៊ីន print that's okay ប៉ុន្តែយើងទៅ print នៅកន្លែងគេ photo ហើយ print មួយមក print មកហើយបានអាហ្នឹងឯងមានតែជោគជ័យហើយព្រោះពេលប្រឡងគឺត្រូវការហ្នឹងហើយកុំភ្លេចចុះហត្ថលេខាសរសេរឈ្មោះដូចខ្ញុំដាក់មិញហ្នឹងចឹងដូចដាក់កន្លែងនេះចឹងណាហើយមានន័យថាអ្នកនរគ្នាគឺដាក់ពាក្យទទួលបានជោគជ័យអូខេអញ្ចឹងអស់ហើយប៉ុណ្ណឹងអ្នកនរគ្នាមិនមានចម្ងល់អីអាចសាកសួរបានបន្ទាប់ពីដាក់ពាក្យហើយអ្នកនរត្រូវមានអាហ្នឹងហើយខ្ញុំសូមប្រាប់ថាក្នុងការប្រឡងត្រូវមានអីខ្លះអានេះដោយសារតែសេទៅ form វាដាច់សំភារៈដែលត្រូវមានប្រកាន់ដៃទទួលពាក្យដាក់ញៀនបានអានោះខ្ញុំនិយាយក្រោយមកទេបន្ទាត់វែងមានប៉ារ៉ាបូលអេលីបដែលឈៀនអញ្ចឹងណាប៊ិចខៀវយកដូចគ្នាកុំហាមពណ៌ខុសគ្នាកុំពណ៌ខ្មៅពណ៌អីយកប៊ិចខៀវទៅហើយកុំឲ្យហៀទឹកកុំឲ្យអីចូលលុបដែលខ្មៅទឹកនឹងនីលកាសុំយកអាថោកឲ្យធម្មតាព្រោះចង់និយាយថាអត់អាចយកអាកន្លែងទឹកលេខទេនីលកាតាមមណ្ឌលហេតុអីបានត្រូវយកទៅអាធម្មតាមណ្ឌលខ្លះធំនីលកាធម្មតាគាត់អត់ឲ្យពាក់ដែរអញ្ចឹងគាត់ចាប់យកមកមណ្ឌលខ្លះនីលកាធម្មតាគឺបានពាក់អញ្ចឹងបើសិនបើយើងចាំមណ្ឌលដែលបានពាក់អានីលកាធម្មតាហ្នឹងគឺយើងយកទៅយើងចំណេញតែបើសិនបើអត់បានពាក់ទេគេចាប់យកអ្នកនរគ្នាត្រូវតែអាថោកទៅតែមកគេចាប់ក៏យើងអត់អស់លុយដែរអូខេដូចខ្ញុំប្រឡងប្រវត្តិខ្ញុំប្រឡងបាក់លុបទៅគេចាប់ដែរសូម្បីនីលកាយើងអត់មានលេខគេចាប់ដែរហើយដល់ពេលម៉ោងខ្លះម៉ោងដល់ពេលស្អែកពេលល្ងាចយើងយកមកអត់មានអ្នកចាប់វិញអញ្ចឹងបើចាប់យើងត្រូវតែអាធម្មតាមកយើងអត់ខាត់លុយយើងអញ្ចឹងណានេះក្នុងការនេះសូមប្រែអ្នកនរគ្នាមើលត្រូវយកបានប្រកាន់ដៃមិនហ្នឹងត្រូវយកប្រកាន់ដៃដូចខ្ញុំបង្ហាញគ្រូហ្មងហើយនឹងបានសម្គាល់សិស្សទី12នៅតាញៀនបានអ្នកនរមើលកន្លែងនេះពាក្យឬមានន័យថាបើអ្នកនរអត់មានបានសម្គាល់សិស្សទេយកតាញៀនបានទៅក៏បានដែរអីសម្ផលដូចជាគ្នាយ៉ាងគាត់ប្រឡងមុនដូចជាខ្ញុំអញ្ចឹង2021អូខេអញ្ចឹងខ្ញុំបានសម្គាល់ខ្លួនទី12ខ្ញុំបានដែរប្រឡងបាក់ដប់យូរហើយអញ្ចឹងខ្ញុំអីដែលខ្ញុំមានគឺមានតាញៀនបានទេអញ្ចឹងយកតាញៀនបានទៅទេអញ្ចឹងខ្ញុំយកប្រកាន់ដៃទទួលពាក្យមួយតាញៀនបានមួយតែអ្នកនរគ្នាដែលប្រឡងភ្លាមមានបានសម្គាល់ខ្លួនយកទៅទាំងពីរទៅយកនេះមួយយកនេះមួយ3នឹងទៅដើម្បីកុំឲ្យគេសួរច្រើនតែបើសិនបើអត់មានបានសម្គាល់ខ្លួនបាត់ហើយយកតាញៀនបានមួយនេះក៏សេចក្តីប្រកាសរបស់ក្រសួងដែរគឺត្រូវយកនឹងបានទទួលពាក្យបានសម្គាល់ទី12ក៏ប៉ុន្តែបើអត់មានបានសម្គាល់ទី12គឺយើងយកតាញៀនបានទៅគឺអត់មានបញ្ហាដូចគ្នាអញ្ចឹងមើលកន្លែងនេះខ្ញុំបង្ហាញឲ្យមើលតែម្ដងខ្ញុំរៀបកំណត់យកនេះទៅដែរដូចខ្ញុំយក extra វាទៅ print មកពួកខ្លះគេសួរហោយកហ្នឹងទៅទោះបីក្នុងបកក្រសួងក៏អត់និយាយក្រៅតែអ្នកនេះយកទៅអត់ខាតទេពីស្លឹកទេពីស្លឹកហ្នឹងឲ្យមានហត្ថលេខាខ្លួនឯងផងនេះហត្ថលេខាដាក់ថ្ងៃដាក់ហត្ថលេខាមកហើយកុំភ្លេចអីដែលសំខាន់បំផុតគឺនេះឯកតជននេះបើសិនបើអត់មានអានេះខ្ញុំថាអ្នកតោះខ្ញុំ 100% អត់បានចូលបន្ទប់ប្រឡងទេគឺត្រូវតែមានមួយនេះយើងយកទៅស្គាល់តែមួយនេះគឺយើងត្រូវតែមានហើយយើងយកនេះទៅចាក់បាត់សញ្ជាតិខ្មែរនេះស្រាប់តាញៀនបានយើងហើយចំណែកបានសម្គាល់ខ្លួនសិស្សទី12ដូចគ្នាបើមានយកទៅបើអត់ក៏អត់ទៅអត់យកតាញៀនបានតែខាត់ពីរនេះគឺត្រូវតែមានអូខេចឹងឯកសារដែលត្រូវមានគឺអស់តំណឹងមានចម្ងល់មានសំណួរបន្ថែមអីហើយរបៀបក្នុងការរៀនអីគឺអាចcomment មកហើយខ្ញុំនឹងឥឡូវខ្ញុំប្រាប់របៀបរៀនខ្លះដែរដោយសារឥឡូវនៅសល់រយៈពេលនៃការប្រឡងយើងនៅសល់តែមួយខែជាងទៀតទេអ្នកនរគ្នាគឺខ្ញុំ recommend មែនតើគឺរៀនវិទ្យាសាស្ត្រចាស់បានច្រើន2015ដល់24នេះដែលខ្ញុំមាននៅក្នុងចុចឯកសារខ្ញុំនេះគឺរៀនអានឹងច្រើនពួកពេលប្រឡងវាមិនចេញថា 80% យកមកពីនឹងវិញតែ 20% នេះគឺតែអ្នកនរគ្នាអត់រៀនមកចូលសាលាខំដុកទ័រធ្លាក់ចេញមកតែយើងអត់ចេះលំហាត់មួយបើចូលដុកទ័រហើយដាក់សាលាខំទៀតអត់ខំបន្តិចខុសពីលំហាត់មកលំហាត់អីគឺភារៈអត់ជាប់ច្រើនណាស់ចឹងហើយបើខ្ញុំអត់បន្ធូរដៃទេរៀនវិទ្យាសាស្ត្រចាស់ក៏រៀនដើម្បីយកបន្ទុកខ្ពស់ក្នុងសភៅពុំក៏រៀនហើយវិទ្យាសាស្ត្រត្រៀមគឺខ្ញុំមានដូចគ្នាវិទ្យាសាស្ត្រត្រៀមនេះចេញប្រឡងណា99% គឺមាននៅក្នុងវិទ្យាសាស្ត្រត្រៀមហ្នឹងឯងអត់មានចេញទៅក្រៅណាទេតែប៉ុណ្្នឹងឯងហើយនៅក្នុងឯកសារខ្ញុំហ្នឹងហើយអ្នកទាំងនេះរៀននៅក្នុងសភៅពុំលំហាត់ដែលធ្លាប់ប្រឡងចេញណាមែនទេនៅក្នុងសភៅពុំដែរនេះនៅក្នុងសភៅនេះត្រូវតែរៀនដៃដូចគ្នាហើយរៀននេះគឺខ្ញុំរៀនឲ្យអ្នកទាំងនេះចង់រៀនរបៀបជា review លក្ខណៈថាយើងរៀនយើងទៅសេយោចឹងមិនបាច់ focus លក្ខណៈធ្វើមិនចាំរូបមន្តចាំអីហ្នឹងកុំឲ្យភ្លេចណាអូខេដូចនេះជីវៈដូចនេះកណ្ដិតឲ្យបើសិនមកភ្លេចកន្លែងណាវីដេអូមានត្រូវមើលភ្លាមនឹងតែម្ដងដើម្បីជំនួយអ្នកទាំងគ្នាបន្តមករយៈពេលនៃការធៀមគឺនៅសល់មួយខែគឺធ្វើអញ្ចឹងមកហើយកុំឲ្យរយៈពេលនៃការដាក់ពាក្យហ្នឹងស៊ីពេលយើងយូរពេកព្រោះយើងការសិក្សាធៀមមួយថ្ងៃគឺសំខាន់ណាស់ក្នុងការប្រឡងនឹងឯងចឹងក្នុងវីដេអូហ្នឹងមានតែប៉ុណ្ណឹងជួបនៅវីដេអូក្រោយទៀត